ហ្នឹងហើយមកអូនឲ្យចំណីមន់បាទចំណីមន់យកមកស៊ីនឹងតិចវាកាយមកកាយវាកាយទៅប៉ះចំណីណែអញ្ចឹងដេននឹងសម្បូរចំណីណែយើងអត់បានប្រើគីមីទេធម្មជាតិសុទ្ធសាធអញ្ចឹងនៅចំណីមានចំណីនេះក៏ណាយកាយចោះតោះជាពីងអត់ដៃគឺមានហើយបាទអញ្ចឹងមកមន់ស៊ីហើយវាកាយមកស៊ីហើយ Yeah.